Overall, I'm pretty satisfied with the installation. First of all, it meets my goal. I planned this all out to set off 50% of my energy consumption, and more or less it pretty meet my expectation. Right now, my electricity consumption, I only pay half of that. ដំបូងខ្លាចអស់លុយច្រើនអត់ចង់ថាដាក់ទេដល់ពេលលើកូនគេចេះដាក់ឲ្យដល់ពេលយើងដាក់ទៅដឹងថាស្រួលដឹងថាស្រួលប្រើព្រោះអីពេលភ្លើងរត់ដាច់គឺយើងអត់ដាច់ទេភ្លើងយើងមានរហូតហ្នឹងហើយគុណភាពសូឡាចាមានអីគុណភាពល្អតាចា The communication I said overall is very good. I first contacted the CEO, and then he put me in contact with the courier, and then he very responsive. I asked for a quote. He sent pretty on the day I asked for the quote, and after that he pretty coordinate all the work, and I asked for to clarify it. He said clarify the quotation. He set up the meeting. មានអីសេវាកម្មពេញចិត្តតាដោយថាវាអត់មានបញ្ហាអីច្រើនណាចាអត់មានបញ្ហាអីឲ្យទំនាស់អីឬមួយក៏ធ្វើឲ្យមិនពេញចិត្តអីយឺតយ៉ាវអីអត់អីទេចាអីតំណងដូចថាអត់ពិបាកហើយក៏មិនជាធ្វើឲ្យយើងធុញទ្រាន់អី Very professional. That's what, and they perform everything and no complaint. I asked them to maybe route that way. They pretty much respect my idea, my visit. អូចំណែកជាងល្អចាល្អទាំងអស់ដែលមកធ្វើនេះទាំង3នាក់ហ្នឹងការងារដាក់ខ្នាតធំអញ្ចឹងគ្នាមកគ្នាប៉ុណ្ណឹងតាមដែលគាត់កំណត់ថាប្រហែលថ្ងៃហ្នឹងគឺតាមកំណត់របស់គាត់តាចាតែតម្លៃអត់ថ្លៃអូនសមរម្យព្រោះអីយើងមើលសម្ភារៈវាច្រើនណាហ្នឹងហើយសម្ភារៈច្រើនដាក់ក៏ពិបាកហើយចឹងទៅហើយក៏រយៈពេលបានវែងអីចឹងណាហ្នឹងហើយ To be honest, the price is a little bit higher than average if I ask for the other local installation company. However, I believe that the price reflects the quality. What I hate the most is hidden costs. I pretty said that in the beginning. I say all of those prices include everything. It actually means everything. That's what I like about your company. ជាមតិខ្ញុំគ្រាន់តែចង់ថាផ្នែកក្រុមហ៊ុន Solar ធ្វើម៉េចកុំផ្ដាច់ការតំណជាមួយអតិថិជនចាស់ដែលធ្លាប់ដាក់ទោះបីយូរក្តីឆាប់ក្តីហ្នឹងហើយសូមបើមានការបញ្ហាអីគឺថាជួយមកមើលដឹងឮអីឲ្យបានទាន់ពេលវេលាអីចឹងណាថាឲ្យតែគាត់នៅទទួលខុសត្រូវដូចដែលគាត់បាននិយាយចឹងណាគឺអត់មានបញ្ហាទេហ្នឹងហើយ I would definitely use the company again because now I know at least I have experience with your company now. So if I have another project, I would definitely recommend it to other people. ចិត្តចង់ដាក់ឲ្យកូននៅខេត្តអីនៅស្រុកអីចឹងប្រហែលជារើសយកក្រុមហ៊ុនយើងធ្លាប់ដាក់ហើយហ្នឹងហើយដឹងចិត្តដឹងថ្លើមហើយម្យ៉ាងដូចថាបើខ្ញុំស្រាវជ្រាវទៅគឺថាតម្លៃថ្លៃធ្នូអីអត់ថ្លៃមានតែគេនឹងកាត់ថ្លៃជាងយើងច្រើន